ចាសអរគុណលោកអ្នកស្វាគមន៍លោកអ្នកមកកាន់វគ្គជីវិតកំសាន្តទស្សនិកជនផ្ដើមព័ត៌មានជាដំបូងយើងទៅចាប់អារម្មណ៍ជាមួយនឹងតារាចម្រៀងពេជ្រសុភាក្រៅពីបាច់ធ្លាយដំណឹងភ្ជាប់ពាក្យយ៉ាងអាចកំបាំងស្ងាត់ស្ងាត់ស្រាប់តែពេជ្រសុភាដឹកដៃឈឹមសក្តាធ្វើជាទូតសុឆន្ទៈប្រចាំហាងមាសពេជ្រដានាត្រីយ៉ាងផ្អែមល្ហែមបង្កការភ្ញាក់យ៉ាងខ្លាំងដល់អ្នកគ្រប់គ្រង ដល់គូអភិញ្ញាផ្អើមួយសោកសោកស្រាប់តែលេខវត្តមានតារាចម្រៀងពេជ្រសុភាបណ្ដាគ្នាយ៉ាងប្រសងជាមួយនឹងលោកឈឹមសក្តាមកធ្វើជាទូតសុឆន្ទៈប្រែណាបាសដ័រប្រចាំហាងមាសពេជ្រដានាត្រីរបស់អ្នកជំនួយអនឡាញដល់ជោគជ័យត្រីដាណាការប្រកាសនេះបានធ្វើឡើងនៅរសៀលថ្ងៃម្សិលមិញនៅបរិវេណមុខហាងមាសពេជ្រដានាត្រីសាខាច្បារអំពើអ្នកជំនួយអនឡាញដល់ជោគជ័យត្រីដាណាបានលើកឡើងថា ការសម្រេចជ្រើសយកគូស្នេហ៍មួយគូនេះមកធ្វើជាBA ប្រចាំហាងដោយសារតែអ្នកស្រីគោរពស្រឡាញ់និងចូលចិត្តសិល្បករទាំងពីរម្យ៉ាងប្រជាប្រិយភាពអ្នកទាំងពីរក៏ខ្ពស់គួបផ្សំទំនួលខុសត្រូវការងារផងនោះគឺស័ក្តិសមតំណែងនេះតែម្ដងជំហានដំបូងកូនត្រានេះមានរយៈពេលមួយឆ្នាំតែប្រសិនបើការងាររលូនល្អកូនត្រាអាចនឹងត្រូវបន្តទៅថ្ងៃខាងមុខទៀត ចូលចិត្តគាត់គ្រប់គាត់ចាហើយមួយទៀតនិយាយទៅថើគ្នាច្រើនហើយមួយទៀតប្រជាប្រិយភាពគាត់ហ្នឹងក៏ខ្លាំងសម្រាប់ការងារទូទៅអញ្ចឹងណាចាហើយទំនួលខុសត្រូវការងារហេតុអីបានយើងចាប់ផ្ដើមធ្វើជាBA គឺយើងនៅគឺលក្ខណៈថាយើងនៅមានការពង្រីកសាខាជាច្រើនទៀតដើម្បីផ្ដល់ទំនុកចិត្តទៅកាន់អតិថិជនគាត់BA រួមទាំងអស់ហ្មង ចាំបែរថាតចាំតសាខាមានន័យថាឲ្យគាត់មកហ្នឹងគឺលក្ខណៈថាឲ្យគាត់ជាBA តំណាងឲ្យហាងពេជ្រផុនយើងហ្មងចាក្រឡេកទៅមើលគូស្នេហ៍តារាចម្រៀងពេជ្រសុភានិងលោកឈឹមសក្តាវិញនោះម្នាក់ម្នាក់ញញឹមបិទមាត់មិនចិត្តក្រោយត្រូវបានប្រកាសជាទូតសុឆន្ទៈប្រចាំហាងមាសពេជ្រដានាត្រីពេជ្រសុភាដែលទៅក្លាយជាBAក្តៅក្តៅរៀបរាប់ថាការចាប់អារម្មណ៍និងការយកចិត្តទុកដាក់ជារឿងដ៏សំខាន់ដូចគ្នា ហើយទំនុកចិត្តគឺជារឿងមួយទៀតជាក់ស្ដែងដោយនាងនិងអ្នកស្រីត្រីដាណាគឺមានទំនាក់ទំនងល្អជាមួយគ្នាតាំងតែពីយូរហើយក៏មានទំនុកចិត្តលើគ្នាទៅវិញទៅមកជាទូទៅរកការទទួលធ្វើ BA គឺផ្ដោតខ្លាំងលើគុណភាពជាចម្បងតួយ៉ាងមុនទទួលធ្វើ BA ឲ្យហាងមាសពេជ្រនេះពេជ្រសុភាក៏ធ្លាប់បានទិញមាសយកទៅប្រើប្រាស់ដែរថែមទាំងទិញចែកបងប្អូនទៀតផង គួរឲ្យចាប់អារម្មណ៍មាសដែលចេញពីហាងដាណាត្រីពេលពាក់ទៅគឺមានយីអ៊ុននេះបើតាមការលើកឡើងរបស់ពេជ្រសុភាក្នុងពិធីប្រកាសតំណែងជាទូតសុឆន្ទៈប្រចាំហាងនេះពេជ្រតារាចម្រៀងនិងជាតារាសម្ដែងឈឹមសក្តាក៏បានបន្ថែមថាការបន្តគ្នាយ៉ាងត្រសងមកធ្វើជាBAនេះគឺដោយសារតែលោកមិនអាចធ្វើការដាច់គ្នាជាមួយនឹងពេជ្រសុភាបានឡើយលោកបញ្ជាក់យ៉ាងខ្លាំងចំពោះដំណើរជាBAហើយលោកក៏សប្បាយចិត្តនៅពេលដែលបានរួមការងារជាមួយនឹងអ្
nơi khu nước chật lộn. Các bạn có thể nghe lộn có sân khâm thác ngày nào mùi nâng miền ở các bạn cho rùm thua các nghe mình được thua cho mùi nhạc sách phòng đài. Chị tôi tới nhóm phở là bỏ mùi mùi của nhóm rừng, rừng bóng phòng. Rừng rừng cực ấy kì, mùi chừng mùi dừng bà tới là ồ. Côn lập hiệp, sân khăn những cái bóng phòng cứ côn lập hiệp. Chị mùi nhóm càng mía, hơi đầy nhóm tay tên vậy ha. Xin đẹp nhóm nhưng mà đây trên viện viên tên bàn tay đó viện tìm bóng phót. Nhưng nhóm ai tình mình, tình phí xa ca phạm bơ nâng này. Giờ thân sắp rai vông phá ôn, sắp rai mùi trên tất. Cứ quật ạch hồ sĩ bàn trở mấy ta. Quật ra hồ sĩ bóng phốt, quật viện hết quật làng. Làng, hê. Chà hê, áp viện nó cứ như mắt cho nghĩa thật. Cứ mình mấy cái viện sầm đáy được của họ, vì chỉ ca bật. Nhưng mà ai tôi ca bài kia bà. Hay ca mà châu luôn mà đối với ca mà châu sắp sai nên không có một hôn đàn án thấy tư chỉ ca bình chất của bọn nhà bạn. Tăng ca bánh chè robot để chụm nuôi online là chụp cháy trên đàn á. Tôi sẽ chăn tệ tàng phí rụng ní cư mình mến chạy bị ế ai hàng bí bách xa khá cho bà ông bớt tại mùi tế. Tại cổng xa khá tiếng ớt đại miền. Bọn tôi bị chụp cháy lơ xa khá chụm nuôn phí nè xây có mình cầm rôn bùng riêng hàng bách chụm nuôn phám tí tăng xây tiết. Nên bách chạp chạp khỏi mục ít hồng đài.